បាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិមិត្តកំពុងតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Post New Media បាទគឺគណៈពេលនេះក្រុមការងារយើងខ្ញុំកំពុងតែស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4បាទនៅក្នុងសង្កាត់ចំចៅទី3បាទខណ្ឌពោធិ៍សែនទីរាជធានីភ្នំពេញបាទគឺករណីកុខចរាចរណ៍រវាងរថយន្តព្រុសបាទមួយគ្រឿងគឺអត់តមានស្លាកលេខទេគឺមិនដឹងមូលហេតុទេក៏បានបើកបុករាជចង្កូតបង្គោលបំភ្លឺផ្លូវបាទរបស់រដ្ឋនេះបណ្ដាលឲ្យបាទត្រេតបាទអស់មួយដើមបាទផងដែរពេលនេះត្រេតបាទអស់មួយដើមបាទហើយកំណាមតែនដែលបងបង្កលតាមអ្នករងរបួសបាទហើយសូមបញ្ជាក់ទីតាំងម្ដងទៀតគឺទីតាំងគឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4នៅទល់មុខនឹងសាលាបឋមសិក្សាអូដឹមបាទក្នុងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តព្រុសបាទមួយគ្រឿងដែលបាទអត់តមានស្លាកលេខទេបាទប្រហែលអត់តមានស្លាកលេខទេបាទគឺបានមិនដឹងមូលហេតុហើយគឺបានបើករាជចង្កូតបុកបាទបង្គោលភ្លឺគឺក៏បារោះបាទបណ្ដាដាក់ព្រឿនអស់មួយដាផងដែរបាទហើយគឺជាសុខភាពក្នុងការយកទៅរបស់ខែបន្តផ្ទាល់បាទតែម្ដងក្នុងការទីតាំងបាទនៅកន្លែងកាត់ហេតុបាទប្រហែលបាទបាទរថយន្តគឺបាទនេះគឺបុកបាទតាមទំហំតែម្ដងបណ្ដាលឲ្យផ្ទុះពងបាទផ្ទុះពងខាងមុខបាទទាំងពីរតែម្ដងបាទប្រិមិត្តអូបាទប្រិមិត្តគឺស្លាកលេខមានណាបាទស្លាកលេខមានបាទប៉ុន្តែខាងមុខអត់មានបាទមានផ្នែកខាងក្រោយបាទគឺស្លាកលេខខ្ញុំពេញ 23A4802 បាទ4802បាទប្រិមិត្តបាទខាងមុខវាថាក្រុមការងារខ្ញុំមើលអត់ឃើញអត់មានខាងមុខវាអត់មានឃើញតែផ្នែកខាងក្រោយបាទគឺម៉ាក់ព្រុសបាទខ្សែភ្នំពេញ 23A4802 បាទស្លាកលេខផែទំធ្វើទេបាទប្រិមិត្តតែបានឡានផែទំតែងដែរបាទគឺបណ្ដារកកខុសខាត់ផ្នែកខាងមុខយ៉ាងខ្លាំងហើយបាទបាក់បង្គោលភ្លើងអំពើផ្លូវរដ្ឋនេះគឺអស់ម្ដាមទេបាទបាទប្រិមិត្តបាក់អស់ម្ដាមទៀតបាទបាទនេះគឺយន្តភាពបាននៅនឹងទីតាំងបរិវេណបាទនៃកន្លែងកើតហេតុតែម្ដងបាទពីទីតាំងកន្លែងកើតហេតុតែម្ដងបាទគឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4បាទនៅភូមិឧត្តមបាទសង្កាត់ចោមចៅ3បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទនេះគឺទិដ្ឋភាពបាទប្រិមិត្តបាទបាទតាមមូលហេតុអ្វីច្បាស់នោះដែរបាទប្រិមិត្តមិនដឹងរេយ៉ាងកោតងងុយគេងឬក៏យ៉ាងណានោះដែរបាទទៅបណ្ដាលឲ្យបាទរេកូនមកគឺបានបុកបាទបកគោភ្លើងបាទអំភ្លឺផ្លោរបស់រដ្ឋហ្នឹងបាទយ៉ាងពេញចំហឹងតែម្ឡងបាទយ៉ាងពេញចំហឹងតែដំដល់ពោភ្លើងហ្នឹងគឺត្រេតហើយរថយន្តនេះក៏បាទរងការខូចខាតផ្នែកខាងមុខនេះបាទគឺយ៉ាងខ្លាំងផងដែរបាទគឺយ៉ាងខ្លាំងផងដែរបាទបាទនេះគឺទិដ្ឋភាពបាទប្រិមិត្តសូមបញ្ជាក់ស្លាកលេខម្ដងទៀតគឺស្លាកលេខរបស់រថយន្តនេះគឺបាទពាក់ត្រៃភ្នំពេញ 23A4802 បាទ4802បាទប្រភេទព្រុសបាទពណ៌សបាទវាតឹមតែងបាទប្រិមិត្តដូចហែតឹមតែងទេបាទគឺរដារកាខូចខាតបាទផ្នែកខាងមុខនេះយ៉ាងបាទដំណំបាទប្រិមិត្តយ៉ាងដំណំបាទបណ្ដាផ្ទុះពងបាទផ្ទុះពងបាទនេះ
បាទរសាផ្នែកខាងមុខនេះគឺគាត់ឃើញស្ថាលេខប្រិមិត្តមុនហ្នឹងគាត់ឃើញស្ថាលេខបាទអញ្ចឹងទៅគឺក្រុមការងារខ្ញុំទៅវោខែតអត់មានបាទបាទប្រិមិត្តលោកនេះឃើញវត្តមានបានកម្លាំងបានកិច្ចបានមកដល់ពាក់បរិវេណទីតាំងកន្លែងកើតហេតុហ្នឹងហើយបាទគឺស្ថិតនៅបាទសូមបញ្ជាក់ទីតាំងរបស់នេះផងនេះគឺទីតាំងកន្លែងកើតហេតុនេះគឺស្ថិតតាមមកដល់ផ្លូវជាលេខ4បាទភូមិអូដឹមបាទសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យទីធានីភ្នំពេញបាទគឺករណីកោសអាចារ្យចររឿងរឿងគ្រូមួយគ្រឿងបាទគឺមិនដឹងមូលហេតុដល់ទេបាទពេលមិនដឹងមូលហេតុដល់ទេបាទគឺនៅបាទបារីជាកោតបុកបាទយ៉ាងពេចមិនហងតែម្ដងបាទឈឹមហឹងត្រៃឡាបាទគឺថាតាមរដ្ឋផ្លូវជាតិលេខ4បាទទៅមុខនឹងសាលាធំសាខាឧត្តមបាទក្នុងភូមិឧត្តមបាទសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យបាទហើយនេះបាទគឺពេទ្យប្រជជនព្រោះបាទបាទរឿងជួបតាប្រិមិត្តអូទៅបានគេគេកំលើគេតែបានតែវិញអូទេតែចាំជាត្រៃទេតែចង់វិញមកបាទគឺអត់ដឹងថាទៅកោណានេះព្រៃមិនបាទអត់ដឹងថាទៅកោណានេះព្រោះគឺទៅទៅយូរវិញបាទមកក្រុមបាទតាមណាយអ្នកបើកវិញព្រោះគឺពួកណាមិនចាយមកបាទអត់ដឹងដែរបាទមិនដែរបាទហើយគឺវត្តមានកម្លាំងបាទសំណាក់កិច្ចមូលដ្ឋានបាទក៏បានដល់ទីតាំងកន្លែងកើតហេតុហ្នឹងហើយបាទមានដល់ទីតាំងកន្លែងកើតហេតុដល់ហើយបាទណាទៅវិញនេះទៅវិញអបាទប្រិមត្តអធិស្ឋានបាទសូមបញ្ជាក់ទីតាំងម្ដងទៀតគឺទីតាំងស្ថិតនៅសង្កាត់កន្ទូកឯងបាទប្រិមត្តសង្កាត់កន្ទូកបាទខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញបានកាត់ទៅសំពោតតែរីកពេញណាប្រិមត្តបាទបាទអធិស្ឋានផងបាទប្រិមត្តបាទគឺពុំបន្ទួយមើលស្រុកខណ្ឌពោធិ៍សែនជ័យបាទបាទនេះសូមបញ្ជាក់បាទស្លាកលេខបាទរបស់រយយន្តម្ដងទៀតផងដែរបាទក៏សូមប្រាប់ផ្សាយដល់បងប្អូនទាំងអស់ដែលបើកបរិយន្ត
បាទសូមមេត្តាគោរពស្វាគមន៍ចារាចរទាំងអស់គ្នានិងមេត្តាប្រុងប្រយ័ត្នរបស់ខ្ពស់បាទអរគុណផងដែរបាទដើម្បីសុខសវត្ថិភាពបាទយើងទាំងអស់គ្នាបាទហើយស្លាកលេខរបស់រថយន្តនេះគឺភ្នំពេញ 2BA4802 បាទ4802ប្រភេទរថយន្តព្រុសបាទប្រិមិត្តប្រភេទរថយន្តព្រុសបាទបាទបាទអរគុណច្រើនមែនទែនបាទប្រិមត្តរកការតាមដានទស្សនានិងគ្រប់គ្រងរកការផ្សាយផ្ទាល់របស់ Page Post News បាទគណៈពេលនេះខ្ញុំបាទវិស្នារួមនឹងក្រុមការងារសូមអរគុណច្រើនហើយសូមបញ្ជាក់ទីតាំងម្ដងទៅផងដែរគឺទីតាំងគឺស្ថិតនៅក្នុងសង្កាត់កន្ទុះបាទខណ្ឌកបុលរាជធានីភ្នំពេញបាទប្រិមត្តជាស្ស្រាយផងដោយសារតែជាប់ពុំបន្ទុលបាទពុំបន្ទុលក្នុងខណ្ឌកូសានជ័យបាទអរគុណច្រើនមែនទែនចំពោះការតាមដានទស្សនានិងគ្រប់គ្រងរកការផ្សាយផ្ទាល់របស់ Page Post News គណៈពេលនេះខ្ញុំបាទវិស្នារួមនឹងក្រុមការងារបាទសូមអរគុណច្រើនសូមជូនពរប្រិមត្តទាំងអស់ជួបតែសុខភាពល្អតំណាងល្អទាំងអស់គ្នាបាទព័ត៌មានរបស់ថ្ងៃនេះក្រុមការងារខ្ញុំនឹងផ្សាយបន្តទៀតនៅលើ page បាទ Post View Media បាទគណៈពេលនេះក្រុមការងារយើងខ្ញុំសូមបញ្ចប់បាទការ live បាទត្រឹមតែប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនានិងគាំទ្រI'm going to go to the next one.